ត្រៅគឺអាហារដែលខ្ញុំចូលចិត្តបងប្អូនក្នុងស្រុកខ្មែរយើងសម្បូរណាស់ចារបស់ធម្មជាតិមានត្រៅដំឡូងចេកអីហ្នឹងគឺខ្ញុំចូលចិត្តមែនតើចឹងມັນអត់បានទៅក្រៅប្រទេសទេនៅស្រុកខ្មែរចាហូបឲ្យញាប់ញាប់បន្តិចពួកគេដល់ម៉ោងចាំទទួលភ្ញៀវហើយគឺរៀងរាល់ថ្ងៃអ៊ីវិនដំដងចាយើងតើទៅស្រុកស្រុកអាហារឲ្យលឿនលឿនបន្តិចចាចាសូមគោរពជម្រាបសួរដល់មិត្តអតិថិជនកម្រងជីកម៉ុងឡែនទាំងអស់គ្នាជាទីនិករលឹកចានិងពុកម៉ែបងប្អូនជាទីគោរពស្រឡាញ់ថ្ងៃនេះជាថ្ងៃ event កម្រងជីកម៉ុងឡែនចាទីតាំងណាដែលមាន event ទីតាំងនោះគឺមាន promotion ពិសេសពិសេសនោះគឺថាកូកាបងតិចតិចអត់ឱកាសប្រាក់រហូតដល់36ខែទីបងប្អូនដែលឱកាសនេះអត់ដែលធ្លាប់មានទេអញ្ចឹងបងប្អូនដែលចាប់ចាសម្រាប់ចិត្តកាន់ក្នុងពេលឱកាសនេះគឺល្អមែនតើទទួលបានផលចំណេញច្រើនតែមិនត្រឹមតែមានការបញ្ចុះតម្លៃផងទេគឺមានការបង្វិលកងជាយកជាសាច់ប្រាក់ភ្លាមភ្លាមតែម្ដងបងប្អូនអរគុណច្រើនជួបគ្នាចុងសប្ដាហ៍នេះបាយបាយ